បាទពេលបងប្អូនទស្សនាហើយសូមបងប្អូនជួយ Subscribe ទៅលើ Channel របស់ខ្ញុំគឺខ្ញុំដាក់ Fit and Animal KH បាទ Dog KH បាទឬក៏ Slash 1 KH បាទសូមបងប្អូនជួយ Subscribe ផងខ្ញុំបានខ្ញុំបាទនឹងបង្ហាញនៅវីដេអូទាក់ទងនឹងសត្វកុកឬក៏សត្វក្រៀលបាទក្រៀលខ្យងឬក្រៀលចោលប្រភេទបាទនៅពេលក្រោយទៀតបាទអរគុណច្រើន